អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកពីវិធីធ្វើតែមេអំបៅក្រូចឆ្មាបងអូនឥឡូវយើងចាប់ដើមធ្វើទាំងអស់គ្នាបងអូនគឺខ្ញុំយកកែវ250នេះមកវាល់ឥឡូវយើងចាប់ដើមធ្វើណាខ្ញុំធ្វើលក់នៅក្នុងចំណោះកែវ28នេះបងអូនតែជាធម្មតារូបមន្តនេះគេអាចយកទៅប្រើនៅក្នុងកែវ32បានបងអូនតែខ្ញុំកន្លែងខ្ញុំអត់ប្រើកែវ32ជាមួយតែជ្រូកខ្ញុំប្រើជាមួយកែវ28បងអូនឥឡូវខ្ញុំយកកែវនេះមកឆុងឲ្យមើលបងអូននេះសភាបាយបងអូនដាក់ស្ករសចំនួន3សភាបាយបងអូននេះដាក់ចូលកែវនឹងមកចង់ឲ្យវាផ្អែមដិតដាក់ស្ករសចំនួន3សភាហើយនេះគឺជាតែមេបើតែខ្ញុំបានឆុងឲ្យបងអូនចាក់វាចំនួន52ដងមកនេះពេលដែលយើងឆុងកុំភ្លេចលួចដាក់អំបិលតិចផងជាមួយតែហ្នឹងនេះហើយទៅយកទឹកក្តៅចំនួន50ដែរបងអូន150នៅក្នុងជារូបមុននៅកន្លែងខ្ញុំណាតែជ្រក់មិនថាតែក្រហមតែថៃតែមេអំបៅចង់និយាយថាតែបៃតងតែជ្រក់ពណ៌ក្រហមនិងតែជ្រក់ពណ៌ខៀវគឺខ្ញុំធ្វើរូបមុននឹងធ្វើបែបនេះទាំងអស់ដូចគ្នាបងអូននេះហើយយើងតោហើយនេះក្រូចក្រូចនេះខ្ញុំបានច្បាច់រួចហើយបងអូនខ្ញុំច្បាច់រួចហើយច្បាច់ផាសេព្រោះឲ្យខ្ញុំលក់ដាច់ខ្លាំងចឹងខ្ញុំគេមកទិញច្បាច់គេមកទិញច្បាច់នឹងធ្វើអត់ស្វាន់ចឹងខ្ញុំត្រូវច្បាច់ទុកបងអូនវាជាក្រូចអាក្រូចជ្រក់មូលមូលតិចតិចហ្នឹងណានេះកន្លែងខ្ញុំអត់រាប់ផ្លែទេគឺខ្ញុំរាប់ចំនួនលេខនេះបងអូនគឺខ្ញុំដាក់30 ml បងអូន30 ml 30 ml ហ្នឹងហើយនឹងស្ករ3សភាគឺរសជាតិនេះគឺជូរផ្អែមដិតរៀងដិតរសជាតិដិតតែបងអូនចាក់មកកូនតែបើគេនិយាយថាយកជូរយកជូរគឺខ្ញុំដាក់ស្ករតែ2សភាឯងប៉ុន្តែក្រូចខ្ញុំនៅដាក់30 ml ដដែលបងអូនជារូបមន្តនៅកន្លែងខ្ញុំណានេះតែបើគេថាយកជូរអែមជូរអែមគឺស្ករ3ក្រូច30 ml ពុយជ្រក់ហ្នឹងណាខ្ញុំមិនរាប់ផ្លែព្រោះឯងខ្ញុំច្បាច់ទុកផ្លាសេខ្ញុំអញ្ចឹងខ្ញុំធ្វើអត់តាន់បងអូននេះកូននេះហើយយើងចាប់ដើមដាក់តកជាមួយកែវ28ហ្នឹងខ្ញុំអូននេះហើយយកវាមកចាក់បងអូននេះធ្វើងាយងាយបងនេះជូរប្រាក់យកវាហាជូរផ្អែមលោកអូននេះហើយចាក់តកពេញយើងតិចនិចនៅក្នុងការឆុងតែជ្រក់ពេលដែលចាក់គឺត្រូវតែយកសភាកោដំបងកោដល់ខ្ញុំពីដំបងមកនេះកោដើម្បីឲ្យផ្អែមចង់ថាឲ្យប្រសាចង់និយាយថាឲ្យត្រជាក់ហើយផ្អែមវាមិចទៅជាមួយនឹងអាជាត្រជាក់ហ្នឹងវាចាប់គ្នាហ្មងបងអូនវាអត់ទៅរសជាតិរៀងដិតខ្លាំងនេះកោបែបនេះតែក្នុងករណីដែលប្រញាប់គឺខ្ញុំអត់បានកោដែរប៉ុន្តែខ្ញុំអាលាក់បែបនេះខ្ញុំដាក់តកបណ្ដាលាក់ដែរគេធម្មតាបើមិនខ្ញុំលក់ខ្ញុំអត់វល់បែបនេះទេគឺខ្ញុំវល់នៅក្នុងកែវនេះតែម្ដងហើយលក់តែម្ដងតែដល់ពេលខ្ញុំចង់ឲ្យបងអូនយល់ចេញមកចែកម្លែកអញ្ចឹងខ្ញុំត្រូវដាក់កែវនេះដើម្បីបងអូនយល់ប៉ុន្តែបើធម្មតាខ្ញុំដាក់អញ្ចឹងឯងគឺខ្ញុំលាយនៅក្នុងកែវនេះដាក់តកយកតែម្ដងអូននេះនោះឯងតែក្រូចឆ្មាតែមានអំបៅក្រូចឆ្មាបងអូននេះរសជាតិវាឆ្ងាញ់ម្យ៉ាងដែរប៉ុន្តែបើសិនជាខ្ញុំវិញខ្ញុំចូលចិត្តតែក្រហមនិងតែខៀវព្រោះអីវាមានជាតិចត់វាដូចវាដាក់ទៅវាមិចគ្នាជាមួយនឹងជាតិផ្អែមនិងជាតិជូរតែនេះវាបានរៀងក្លិនតែបើនិយាយពីចត់វាដូចជាមិនវាអត់ចត់ទេនេះហ៎គាត់វាបានពណ៌និងរៀងក្លិនណាស់នោះនេះរសជាតិនេះគឺជូរដិតផ្អែមដិតនេះជូរដិតរៀងផ្អែមដិតហើយស្រួលធ្វើធ្វើងាយងាយបងអូននេះអ្នកធីមកាហ្វេតែមកចែកម្លែកបាត់បន្តគ្នាទៅវិញទៅមកចែករំលែករូបមន្តរៀងរៀងខ្លួនបងអូននេះហើយវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណដែលបានទស្សនាបាយបាយជម្រាបលាសុខសប្បាយអរគុណ